បាទជំរាបសួរពុកម៉ែបងប្អូនអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូខ្លីមួយចង់ចែករំលែកជូនពុកម៉ែបងប្អូនអស់គ្នាអំពីរបៀបនៅ iOS Line ប្រុសមួយគ្រឿងដោយសារតែខ្ញុំទៅតែមកមើលឡានឲ្យរត់តិញប៉ុន្តែខ្ញុំអត់បង្ហាញសាកលេខទេដោយសារឡានបោះដៃគូអញ្ចឹងហើយខ្ញុំមកទៅវារៀងស្ទើរ iOS ហើយទ្វារមិនតិចអញ្ចឹងឥឡូវចាំខ្ញុំចែករំលែកមកមិនតិចទៅប៉ុន្តែខ្ញុំសូមមិនបង្ហាញអត្តសញ្ញាណរបស់ឡានក៏ទេអញ្ចឹង iOS នេះបើសិនមកថាយើងចង់តេសដូចខ្ញុំជំរាបជូនក្នុង YouTube អញ្ចឹងគឺវិធីសាស្ត្រនៃការតេសគឺយើងអាចបើកបើសិនមក15វិនាទី iOS វាដើរ2ដងអីឬក៏3ដងអញ្ចឹងមានថា iOS ហ្នឹងគឺស្ទើរឬក៏ពេលខ្លះយើងមិនបាច់ចាំបច្ចេកមិនបាច់ចាំធ្វើអីទាំងអស់គ្រាន់តែបើកតបលគ្រប់ម៉ាស៊ីនឬក៏យើងបើកទ្វារមួយអញ្ចឹងមានថា iOS នេះវាដើរលោត2ដងអីទៅអញ្ចឹងគឺបច្ចេកឡានហ្នឹងគឺអាចវាគឺស្ទើរលោកបងប្អូនមើលអញ្ចឹងបងប្អូនលើ ABS វាស្រ័យតិចអញ្ចឹងមានថា ABS វាហ្នឹងគឺវាដើរប៉ុន្តែនេះវាអាចបូមប្រេងអាចអីប៉ុន្តែគ្រាន់តែយើងទិញយកទៅប្រើយើងទិញយកទៅអីអញ្ចឹងវិធីសាស្ត្រនៃការតេសអញ្ចឹងតេសដូចខ្ញុំមកអញ្ចឹងបងប្អូនអាចតេសដឹងហើយអញ្ចឹងគឺគ្រាន់តែខ្ញុំបច្ចេកថាឡានពីខ្ញុំទៅគឺมันមានបញ្ហាទេគឺខ្ញុំអត់កាន់ទេមិនដឹងគាត់ថានេះខ្ញុំមកមើលរបស់មិត្តភក្តិមិនដឹងខ្ញុំអត់បង្ហាញទេណាគេអញ្ចឹងសូមអធិស្ឋានគឺអត់បង្ហាញរូបអត់បង្ហាញសាកលេខអីទេគាត់ថាខ្ញុំមកជួបទៅខ្ញុំចែករំលែកជាបទពិសោធន៍ជូនពួកបងប្អូនអស់គ្នាដែលចង់ទិញរថយន្តព្រោះយកទៅប្រើគេអញ្ចឹងយកទៅប្រើអញ្ចឹងតេស ABS គឺធ្វើដូចខ្ញុំមិនអញ្ចឹងបងប្អូនលឺឯងមិនមានណាឡានយើងអត់ប្រឆេះសោះជាងមានតែយើងគ្រាន់តែបើកតបោបើកទ្វារទៅអាប់អីដាក់ Drive មកគឺជាងបច្ចេកទេសអាប់អីវារៀងស្ទើរមកមិនទៅយើងដល់បងប្អូនមើលនេះវាដើរលើកទី2ឃើញទេអញ្ចឹងគឺលើកទី2ហើយឡានយើងអត់ប្រឆេះវានៅស្ងៀមដែរហើយបើមានណាមួយទៀតមានណាបងប្អូនគ្រាន់តែបើកចោលយ៉ាងទៅវាមានត្រឹមលើសម្លេងតែកទាំងវាលឺសងុកងុកអាហ្នឹងមានណាដូចខ្ញុំធ្លាប់ចេញវីដេអូមុនខ្ញុំកំពុងបើកឡានអញ្ចឹងមានឡានហ្នឹងគឺ ABS វាចិត្តចូលក្តារវិជុំខ្ញុំនិយាយឡើងមានថា ABS វាគឺវាចិត្តទៅមែនតើហ្នឹងគឺបងប្អូនជិះទៅបានយូរប៉ុន្តែអានេះគេអាចយកទៅសេរីបូមប្រេងឬក៏អីទៅមានតែមើលវាឡើងវិញវាអាចដំណើរការវាធម្មតាឬក៏វាខូចអញ្ចឹងយើងក៏មិនច្បាស់ដូចគ្នាប៉ុន្តែគ្រាន់តែខ្ញុំជំរាបជូនថាវិធីសាស្ត្រនៃការតេស ABS ហ្នឹងគឺបងប្អូនអាចតេសដូចខ្ញុំហ្នឹងក៏បានដែរមិនចាំរត់សាកមិនចាំសັບប្រាំងហ្នឹងក៏បានអញ្ចឹងវិធីសាស្ត្រតេសមួយទៀតដែលងាយស្រួលហ្នឹងគឺគ្រាន់តែយើងមើលឡានគាត់យើងបើកទ្វារបើកអីហើយកន្លងមើលវាបុកប៉ះឬក៏អត់ទៅជាងបងប្អូនលើ ABS ស្រាប់នេះលេខទី3នេះជាងមាន ABS នេះគឺដើរលេខទី3ហ្នឹងគេហើយអញ្ចឹងក្នុងវីដេអូនេះខ្ញុំចែករំលែកមួយទៀតទៅមើលទ្វារមួយទៀតទ្វារនៅពេលដែលគេវាអូវាអីអញ្ចឹងកុំឲ្យខាតហើយខ្ញុំនឹងដាក់សាកលេខឡានខ្ញុំនេះជាងមានណាកាវនេះខ្ញុំតែងតែបង្រៀនបងប្អូនណាកៅស៊ីនវាមិនឥឡូវកៅនេះគឺកៅគេអូសបងប្អូនមើលហ្នឹងកៅអូសគឺចិត្តអញ្ចឹងហើយខ្ញុំកម្រមានឡានបង្ហាញជូនបងប្អូនថាកៅអូសមិនអូសជុំខ្លួនពេញកៅអូសឃើញខ្ញុំចិត្តទៅតាមអញ្ចឹងទៅវានេះគឺមានតែវាគឺមានបញ្ហាអញ្ចឹងប៉ុន្តែគ្រាន់តែជែកឡើងវិញថាខ្ញុំអត់កាន់ឡានស្ទើរហីហើយក៏ឡាននេះក៏ខ្ញុំអត់បង្ហាញអត្តកទៅបងប្អូនដែរអញ្ចឹងអូខេអញ្ចឹងបងប្អូនមើលទ្វារស៊ីមវានេះទ្វារស៊ីមនេះបងប្អូនជិះកាវកាវស៊ីមវាជិះស្អាតចាស់តែបងប្អូនមើលឃើញទ្វារខាងតកុងវិញឃើញកាវវាគឺកាវមានបញ្ហាទេអញ្ចឹងបងប្អូនមើលកាវស៊ីមវាបងប្អូនគិតទៅគឺត្រុតហើយគេឡើងវិញមានដានតែកាវដូចគេអូសមិញអញ្ចឹងបងប្អូនមើលទៅគឺឃើញហើយបន្តមកអាមួយនេះទៀតមានណាកាវវាគឺស្មើចាស់បងប្អូនមើលបាត់បាត់បាត់នេះ
ចឹងមានណានេះគឺកាវគេអុសឡើងវិញទៅពេលក្រោមនេះក៏ពោកមែនប៉ុន្តែគេអុសដែរតែបងប្អូនចុចទៅគឺត្រុតនៅស្នាមចឹងបងប្អូនឃើញអញ្ចឹងមានណាហ្នឹងគឺកាវនេះគឺអុសអញ្ចឹងវិធីសាស្ត្រនៅក្នុងវីដេអូនេះខ្ញុំចែករំលែកជូនបងប្អូនអ្នកតេស AVS មួយហើយជាមួយមើលគីបក់ប៉ាសសម្រាប់រថយន្តប្រុសចឹងបងប្អូនចង់ទិញម៉ានស្អាតបងប្អូនគួរតែចេះមើលអញ្ចឹងទៅចឹងថ្ងៃក្រោយគឺទិញម៉ានស្អាតអូខេអរគុណច្រើនជួបគ្នាក្នុងវីដេអូថ្មីទៀតអរគុណ